អឡូជំរាបពូសូមអភ័យទោសមកផ្លែតណាមតែណាបាទដល់ញោមអើយអឡាយទៅសេអើបាទអូអូខេសូមក្រាបថ្វាយបង្គំប្រធារានុធិរៈគ្រប់រងជាទីសក្ការៈដល់ខ្ពង់ពូអំពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរអសូមអភ័យទោសផងដែរសូមសួរមើលមានឮសំឡេងទេញាតិញោមហ្នឹងហើយហើយបើសិនជាឮឲ្យដំណឹងផងដោយសារទី1បច្ចេកទេសសម្រាប់ការផ្សាយតាមប្រព័ន្ធកុំព្យូទ័រมันអាចធ្វើទៅរួចទៀតដោយសារអ៊ីនធឺណិតត្រូវបានគេផ្ដាច់ចោលមួយរយៈទៀតហើយអញ្ចឹងថ្ងៃនេះផ្សាយតាមប្រព័ន្ធទូរស័ព្ទម្ដងហើយការផ្សាយតាមប្រព័ន្ធទូរស័ព្ទដោយថាវាអត់អាចដឹងថាឮសំឡេងឬមិនឮទេអីចឹងទៅរងចាំស្ដាប់ញោមញាតឲ្យតំណឹងថាតើវាអាចលឺឬអត់តែប៉ុណ្ណឹងទេបងហើយនៅក្នុងប្រធានបទនៅក្នុងថ្ងៃនេះគឺមិនលើកអ្វីវិញទេដោយសាធារណការបាត់មុខមួយរយៈកន្លងមកហើយនេះដោយសារបញ្ហាធំបំផុតនោះគឺសុខភាពហើយបញ្ហាទី2គឺប្រព័ន្ធអ៊ីនធឺណិតគេបានភ្ជាប់ក្នុងប្រព័ន្ធអ៊ីនធឺណិតនេះគឺថារយៈកាលកន្លងមកហើយខ្លះដែរប៉ុន្តែក្រោយមកទៀតមកត្រូវបានគេផ្ដាច់ដោយមិនដឹងអំពីមូលហេតុហើយឥឡូវនេះថ្ងៃនេះបានធ្វើការតវ៉ានៅក្នុងប្រព័ន្ធអ៊ីនធឺណិតការភ្ជាប់អ៊ីនធឺណិតសារជាថ្មីឡើងវិញទៀតហើយដូច្នេះរងចាំពេលវេលាបន្តិចបានមានឱកាសល្អនៅក្នុងការដែលប្រព័ន្ធអ៊ីនធឺណិតនឹងវាលឿនប៉ុន្តែនៅក្នុងរយៈពេលនេះខ្ញុំប្រកាសណាតមកភាពក្រន់តែផ្សាយតាមប្រព័ន្ធទូរស័ព្ទដើម្បីនឹងចូលរួមគណិតយោបល់ខ្លះខ្លះដែលខ្ញុំកំណត់មកភាពបាននឹងយល់ឃើញខ្លះផងដែរសម្រាប់ជាការចែករំលែកដល់ប្រការណាគ្រប់អង្គនិងញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលដើម្បីនឹងបានធ្វើការពិចារណាទាំងអស់គ្នាហើយប្រធានបទដែលនឹងត្រូវលើកយកមកនិយាយនៅក្នុងរាត្រីនេះគឺខ្ញុំប្រកាសណាតមកភាពបានលើកយកអំពីអ្នកសម្លាប់ជីវិតនយោបាយរបស់ពលកកម្មសុខាគឺអ្នកដែលគ្រប់គ្រងរបស់ពលកកម្មសុខាតាំងខ្លួនថាជាអ្នកគ្រប់គ្រងរបស់ពលកកម្មសុខាដោយអស់លោកលោកស្រីនិងកញ្ញាទាំងអស់បានជ្រាបស្រាប់ហើយគឺថាជីវិតរបស់ប៉ុនលោកកឹមសុខាគឺជាជីវិតនយោបាយដែលគាត់បានធ្វើការលះបង់ដល់ខ្ពស់ហើយคล้ายទៅជាគំរូនៃអ្នកនយោបាយនៅក្នុងប្រជាណាចក្រកម្ពុជាយើងដូចយើងដឹងទាំងអស់គ្នាហើយថាលោកមិនសុខចិត្តអំពីការកិច្ចខ្លួនចំពោះការចាប់របស់ប៉ុនអញ្ញាធរទីក្រុងភ្នំពេញពីលោកហ៊ុនសែនទេលោកសុខចិត្តយកការលះបង់របស់ពលខ្លួន
ដើម្បីឲ្យគេចាប់ជាធ្នូនឹងការដូរសេរីភាពហើយគាត់បានលើកឡើងនៅក្នុងទស្សនៈជាច្រើនតរទៀតគាត់ថាគាត់សុខចិត្តណាឲ្យគេចាប់គាត់ចោះធ្វើម៉េចដើម្បីឲ្យតែប្រទេសមានសេរីភាពនិងលទ្ធិប្រជាធិបតេយ្យហើយគាត់មិនខកចិត្តទេចំពោះការលះបង់របស់ប៉ុនគាត់មុននឹងគាត់ស្លាប់ទៅធ្វើម៉េចឲ្យតែមានអ្នកដែលដើរតាមបន្ទាត់នយោបាយរបស់ប៉ុនគាត់ឬដើរតាមគំនិតដែលគាត់បានចងក្រងទុកមកហើយហើយប្រសិនបើជាគ្មានអ្នកដើរតាមវិញគាត់មានវបដិសារីហើយស្លាប់ទៅបិទភ្នែកមិនចិត្តទេតែបើមានអ្នកដើរតាមគាត់គាត់នឹងស្លាប់ទៅបិទភ្នែកចិត្តអញ្ចឹងយើងមើលឃើញហើយថានៅក្នុងទស្សនៈនេះដែលបងប្អូនញោមញាតទាំងអស់បានដឹងអំពីការលះបង់របស់ពលលោកកម្មសខាហើយទុក្ករកម្មនេះដែលគាត់បានលះបង់នៅក្នុងចំណុចមួយដ៏ខ្ពស់ដែលពិបាកនឹងអ្នកដទៃធ្វើបានដូចនោះដូច្នេះគឺថាការលះបង់របស់ពលគាត់គឺថាជាការលះបង់ដោយចិត្តស្មោះតែប៉ុណ្ណឹងដោយចិត្តស្មោះរបស់ពលគាត់ហើយយើងមើលឃើញថាការលះបង់របស់ពលគាត់ប៉ុណ្ណឹងហ្នឹងណាហើយតែចុះហេតុម៉េចបានជាមានអ្នកសម្លាប់ជីវិតនយោបាយរបស់ពលគាត់អ្នកសម្លាប់ជីវិតនយោបាយរបស់ពលគាត់យើងមើលឃើញរូបភាពពិតប្រាកដថាលោកហ៊ុនសែនលោកចាប់លោកកឹមសុខាដាក់គុកពិតមែនតុលាការរបស់ហ៊ុនសែនជាអ្នកកាត់ក្តីឬក៏ជាអ្នកឃុំរបស់ពលលោកកឹមសុខាពិតមែនប៉ុន្តែមនសិការរបស់ពលលោកកឹមសុខាមិនត្រូវបានលោកហ៊ុនសែនចាប់បានទេមិនត្រូវបានតុលាការទីក្រុងភ្នំពេញចាប់បានទេប៉ុន្តែហេតុម៉េចបានជាអ្នកសម្លាប់ជីវិតនយោបាយរបស់ពលគាត់គឺជាអ្នកគ្រប់គ្រងរបស់ពលលោកកឹមសុខាយើងដឹងហើយថាមានសមាជិកដែលស្និទ្ធជាមួយលោកកឹមសុខាជាច្រើនរូបហើយនឹងអ្នកដែលគេតាំងខ្លួនថាជាកឹមសុខានិយមនៅក្នុងគណៈពេលដែលលោកកឹមសុខាកំពុងតែជាប់ឃុំនៅក្នុងផ្ទះក្តីជាប់ឃុំនៅក្នុងពន្ធនាគារក្តីឃើញថាមានអ្នកតាំងខ្លួនថាជាអ្នកកឹមសុខានិយមគឺថាជាច្រើនគ្នាណាស់ហើយក្នុងនោះយើងក៏មានការសោកស្ដាយដែរដោយឃើញថាទាំងកូនស្រីរបស់ពលលោកកឹមសុខាក៏ជាអ្នកដែលចូលរួមសម្រាប់អាជីពនយោបាយរបស់ឪពុករបស់ពលខ្លួននឹងផងដែរដោយយល់ឃើញថានៅក្នុងគំនិតនៃការសម្លាប់អាជីពនយោបាយរបស់ប៉ុនគាត់នេះគឺថាទី1គឺអ្នកដើរតាមរបស់ប៉ុនលោកកឹមសុខាទី2គឺជាសាច់ញាតិផ្ទាល់របស់ប៉ុនលោកកឹមសុខាផ្ទាល់តែម្ដងនៅក្នុងគណៈនៃការដែលលោកកឹមសុខាកំពុងតែជាប់ឃុំនៅក្នុងគណៈបែបនេះយើងមើលឃើញហើយថាគណៈបកសង្គ្រោះជាតិដឹកនាំនៅក្នុងពេលចុងក្រោយនេះដោយលោកកឹមសុខាហើយគណៈបកសង្គ្រោះជាតិយើងដឹងទាំងអស់គ្នាហើយថាជាក្រុមគណៈបក1ជាក្រុមមួយដែលកើតចេញមកអំពីគណៈបក2បូករួមបញ្ចូលគ្នាតែផ្ទុយទៅវិញយើងមើលឃើញហើយថាបើក្នុងចរន្តនៃគណៈបកនេះដែលអាចធ្វើការឲ្យមានការប្រេះឆាគ្នាដែលធ្វើជាចរន្តដែលបំបែកនៅក្នុងតួក្បាលម៉ាស៊ីនរបស់ប៉ុនគណៈបកដែលកូតាទាំងពីរនឹងបានបូករួមបញ្ចូលគ្នានោះដូច្នេះយើងមើលឃើញថានេះគឺជាអ្នកដែលភ័យច្រើនគឺជាអ្នកដែលមកពីអ្នកដែលថាជាស្រឡាញ់របស់ប៉ុនលោកកឹមសុខាដែលស្រឡាញ់លោកកឹមសុខាគ្រប់គ្រងលោកកឹមសុខាតាមតែប៉ុនផ្ទុយទៅវិញអ្នកទាំងអស់នោះគឺជាអ្នកសម្លាប់អាជីពនយោបាយរបស់ប៉ុនលោកកឹមសុខាទៅវិញហេតុអីបានជាថាអ្នកទាំងអស់នោះសម្លាប់អាជីពនយោបាយរបស់ប៉ុនលោកកឹមសុខា
យើងដឹងហើយថាការបង្រួបបង្រួមគ្នាដែលធ្វើឲ្យទៅជាកម្លាំងមួយដែលអាចធ្វើឲ្យហ៊ុនសែននោះគឺមានការព្រឺរោមមានការខ្លាចរអាមានការដែលធ្វើឲ្យលោកហ៊ុនសែននោះគឺមានការឆ្លន់ឆ្លោចំពោះគណៈបកសង្គ្រោះជាតិដែលកើតចេញមកអំពីគណៈបកសិទ្ធិមនុស្សនឹងសមរងស៊ីនឹងហើយប៉ុន្តែដល់ប្រសិនបើអ្នកទាំងអស់នោះបំបែកចលនាបំបែកគណៈបកសង្គ្រោះជាតិដោយឲ្យបែកចាប់ខ្ចាយទៅសួរថាតើសួរថាជ័យជំនះបានទៅលោកកឹមសុខាឬក៏ជ័យជំនះបានទៅលោកសមរង្ស៊ីឬក៏ជ័យជំនះទៅលោកហ៊ុនសែនអញ្ចឹងនៅក្នុងចំណុចនេះយើងមើលឃើញហើយថាវាមិនមែនជ័យជំនះបានទៅលើលោកកឹមសុខាវាមិនមែនជ័យជំនះបានទៅលោកសមរង្ស៊ីទេប៉ុន្តែចាំបើមិនមានជ័យជ័យជំនះបានទៅលោកសមរង្ស៊ីលោកកឹមសុខាហេតុដូចម្តេចបានជាអ្នកតាំងខ្លួនថាជាអ្នកដែលកឹមសុខានិយមហើយនៅតែធ្វើការស្កស្គាលបំបាច់បំាក់សាមគ្គីរវាងកម្មសខានិងសមស៊ីទៅវិញថាអ្នកទាំងអស់ហ្នឹងគឺថាជាអ្នកដែលសម្រាប់អាជីពនយោបាយរបស់ប៉ុនលោកកម្មសខាពីព្រោះពួកគេតាំងខ្លួនថាគេជាកម្មសខានិយមហើយគេឈានជើងមកដើម្បីនឹងធ្វើការវាយប្រហារទៅដល់លោកសំរងស៊ីឯណោះអញ្ចឹងមានន័យថាបើសិនជាការវៃតាំងខ្លួនជាអ្នកគ្រប់គ្រងលោកកឹមសុខាហើយនឹងតាំងខ្លួនធ្វើជាអ្នកវៃប្រហារលោកសំរងស៊ីមានន័យថាធ្វើឲ្យលោកសំរងស៊ីជាអ្នកចាញ់ធ្វើឲ្យលោកកឹមសុខាក៏ជាអ្នកចាញ់ធ្វើឲ្យលោកសំរងស៊ីក៏ជាអ្នកចាញ់ហើយក្នុងគណៈនឹងអាចសម្លាប់អាជីពនយោបាយសម្លាប់នៅក្នុងមនសិការរបស់ប្រលោកកឹមសុខាបានដោយសារហេតុអីដោយសារថាកម្លាំងទាំងអស់នោះគឺថាដូចជាលោកមុតចន្ទថាដូចជាលោកហេងសុកសានដូចជាលោកប៉ាងួនទៀងអីទាំងអស់ហ្នឹងពួកគេទាំងអស់ហ្នឹងគឺថាពួកគេគឺជាអ្នកដែលស្រឡាញ់លោកកឹមសុខាជាអ្នករាប់អានលោកកឹមសុខាហើយជាយល់ថាលោកកឹមសុខាជាអ្នកដើរផ្លូវត្រូវប៉ុន្តែពួកគេឈរជើងនៅខាងលោកកឹមសុខាបែជាឈានជើងមកខាងទៀតទៅធាក់លោកសំរងស៊ីដើម្បីនឹងបំបែកឲ្យខ្ចាត់ខ្ចាយចំពោះគណៈបកសង្គ្រោះជាតិដែលជាក្បាលម៉ាស៊ីនមួយដ៏រឹងមាំនៅខាងលើប៉ុន្តែយើងមានសំណាងល្អយើងមានសំណាងល្អដោយក្នុងពេលនេះគឺថាដោយសារទោះបីជាយ៉ាងម៉េចក៏ដោយយើងឃើញថាអត់តន់អាចឲ្យតម្លៃត្រូវអត់តន់អាចនិយាយបានត្រូវដោយសារថាអត់តន់មានសម្ដីលោកកឹមសុខាដែលចេញមកដើម្បីនឹងធ្វើការគ្រប់គ្រងនៅក្នុងអ្នកដែលគេវាយក្បាលម៉ាស៊ីនហ្នឹងណាអត់តន់ឃើញវាអត់តន់មានសម្ដីលោកកឹមសុខាប្រសិនបើលោកកឹមសុខាមានសម្ដីឬក៏មានឱកាសដើម្បីនឹងនិយាយថ្លាថ្លែងគ្រប់គ្រងចំពោះជនទាំងអស់នោះពិតមែនអាហ្នឹងគេវាយត្រូវប៉ុន្តែយើងសំណាងល្អមែនដោយសារលោកកឹមសុខាគាត់នៅស្ងៀមអញ្ចឹងគឺថាទោះបីជាគណៈបកកណ្ដាលអំណាចវាយក៏វាយមិនតន់ត្រូវអ្នកដែលគ្រប់គ្រងផ្សេងផ្សេងណាវាយក៏វាយមិនតន់ត្រូវអ្វីត្បិតតែក្រុមពួកគេនឹងគឺថារួមទាំងលោកកូនរបស់ពលលោកកឹមសុខាផងបានធ្វើការវិភាគលោកសំស៊ីនឹងអញ្ចឹងចំណុចទាំងអស់ហ្នឹងអត់តន់ឲ្យតម្លៃត្រូវថាតើទស្សនៈរបស់ពលលោកកឹមសុខាឬក៏គំនិតរបស់ពលលោកកឹមសុខាដែលមានទិសដៅឬក៏បង្វែរទៅកាន់ទិសណាអត់តន់ដឹងទាំងអស់ដូចស្អីដោយសារសម្ដីលោកកឹមសុខាអត់តន់មានអ្នកអត់តន់មានចេញថ្លែងនៅឡើយទេមានតែអ្នកតាំងខ្លួនគ្រប់គ្រងលោកកឹមសុខាយល់ថាលោកកឹមសុខានឹងគឺថាជាអ្នកស្អាតស្អំតាំងពីអ្នកនៅក្រៅប្រទេសក្តីអ្នកនៅក្នុងប្រទេសក្តីយើងមើលឃើញហើយថា
ពួកគេកំពុងតែចេញមកធ្វើការវាយប្រហារលោកសំស៊ីម្ដងហើយម្ដងទៀតឆ្កឹះឆ្កៀលដែលហាក់បីដូចជាមានចេតនានៅក្នុងការជួលណាហាក់បីដូចជាមានចេតនាដែលគេជួលឲ្យដើម្បីនឹងធ្វើការវាយប្រហារលោកសំស៊ីតែផ្ទុយទៅវិញលោកសំស៊ីនៅតែមានកិត្តិយសនៅតែឡើងខ្ពស់ត្រដែតដដែលណាកិត្តិយសរបស់ប៉ុនគាត់ណាប្រជាប្រិយភាពគាត់នៅតែខ្ពស់ត្រដែតដដែលដូច្នេះគឺថាអ្នកដែលវាយប្រហារហ្នឹងយើងមើលឃើញថាគេតាំងខ្លួនថាគេជាកម្មសខានិយមអញ្ចឹងអ្នកណាដែលតាំងខ្លួនថាជាអ្នកកម្មសខានិយមឈានជើងមកវាយអ្នកជាតិនិយមដូចគ្នាអ្នកនឹងឯងហើយដែលជាអ្នកសម្លាប់អាជីពរបស់ប៉ុនលោកកម្មសខាដែលតាំងខ្លួនថាអាជីពនយោបាយប៉ុនលោកកម្មសខាពីព្រោះពួកគេដែលជាអ្នកដែលតាំងខ្លួនថានៅខាងលោកកម្មសខាហ្នឹងឯងអញ្ចឹងយើងដឹងថាលោកកម្មសខាគាត់ជាមនុស្សល្អហើយការលះបង់របស់ប៉ុនគាត់យើងគួរគោរពប៉ុន្តែអ្នកដែលតាំងខ្លួននឹងឯងដែលថាជាកម្មសខានិយមនឹងគឺជាអ្នកសម្លាប់កិត្តិយសរបស់ប៉ុនលោកកម្មសខាផ្ទាល់ពីព្រោះយើងមើលឃើញចឹងទាំងអស់គ្នាបងដោយសារថាពួកទាំងអស់ហ្នឹងឥឡូវយើងមើលឃើញចរន្ត2ដែលប៉ុន្តែរឿងថាព័ត៌មានពិតមិនពិតយ៉ាងណាយើងអត់តន់ដឹងទេប៉ុន្តែយើងមើលឃើញអំពីអ្នកតាំងខ្លួនថាជាកម្មសខានិយមឥឡូវហ្នឹងយើងឃើញព័ត៌មានចេញមកថ្មីគេចង់ទៅបង្កើតបកថ្មីមួយទៀតគេដាក់អីសង្គ្រោះជាតិថ្មីមិនដឹងហ្នឹងឯងប៉ុន្តែឥឡូវនេះយើងអត់តន់ឃើញក្រុមហ្នឹងបញ្ចេញរឹតផ្ដាល់ទេប៉ុន្តែគាត់ថាព័ត៌មានហ្នឹងយើងដឹងយូរហើយដឹងថាលោកមេឃសវណ្ណរាហ្នឹងគាត់ប្រុងបំរុងនឹងកើតបង្កើតបកថ្មីប៉ុន្តែឥឡូវយើងឃើញព័ត៌មានមួយថ្មីថ្មីចេញមកហ្នឹងថាលោកមេឃសវណ្ណរាហើយនឹងលោកអីអ៊ូចន្ទរតណាបានជួបគ្នានៅថៃក្នុងពេលកន្លងមកហើយហ្នឹងហើយដូចជាយើងពីពួកយើងបានទទួលព័ត៌មានហ្នឹងតាំងពីលោកមេសវណ្ណរាធ្វើដំណើរទៅប្រទេសកូរ៉េមកម្លេះដែលមានគោលបំណងក្រោយពីការចេញពីពន្ធនាគារវិញមកហើយគឺចូលទៅកូរ៉េហើយចង់បង្កើតក្រុមទាញកម្លាំងយុវជននៅក្នុងកូរ៉េហ្នឹងគឺថាឲ្យគ្រប់គ្រងកម្លាំងរបស់ប្រងខ្លួនហ្នឹងប៉ុន្តែគាត់ថាព័ត៌មានខាងក្រៅវាអត់តាន់ច្បាស់លាស់នៅឡើយឥឡូវយើងអត់តាន់ហ៊ានសន្និដ្ឋានថាបែបម៉េចទេហើយណែឥឡូវហ្នឹងព័ត៌មានចេញមកពីថៃពេលដែលលោកមេសវណ្ណរាទៅថៃទៀតឥឡូវអាព័ត៌មានទាំងពីរហ្នឹងគឺថាវាស្រដៀងវាដូចគ្នាមិនស្រដៀងទេវាដូចគ្នាថាលោកមេសវណ្ណរាមានគោលបំណងចង់បង្កើតបកមួយណាវាចង់បង្កើតបកមួយប៉ុន្តែឥឡូវព័ត៌មានចេញពេលដែលលោកមេសវណ្ណរាទៅដល់ទីណាអាព័ត៌មានហ្នឹងវាចេញមកពីហ្នឹងមកយេកាលទៅកូរ៉េវាព័ត៌មានចេញពីកូរ៉េមកអញ្ចឹងអ្នកដែលថាស្រឡាញ់ថាកម្មសខានិយមហ្នឹងយើងដឹងទាំងអស់គ្នាហើយថាបែរជាទៅចង់បង្កើតបកថ្មីហើយយើងមិនចាច់មិនចង់ទុកពួកហ្នឹងទេបើតែពួកហ្នឹងចង់ទៅបង្កើតទៅចុះវាយើងគាត់មានសោកស្ដាយទេពួកហ្នឹងបើតន់ជាទៅបង្កើតវាអត់មានអីក្រៅអំពីបានត្រឹមតែរោមជើងមកវិញទេគ្រាន់តែជាការទូបបំរើមហិច្ឆតាឲ្យគណៈបព្វជិជនតែប៉ុណ្ណឹងប៉ុន្តែឲ្យពួកនឹងឈ្នះឬបានមួយក្អីអត់មានទេមានតែលោកហ៊ុនសែនឲ្យតែប៉ុណ្ណឹងទេដែលអាចយកទៅបានអញ្ចឹងយើងមើលឃើញហើយថាវាមានក្រុមតាំងខ្លួនថាជាកម្មសខានិយមកំពុងតែមានចរន្តមួយដើម្បីនឹងដាក់ពាក្យសុំធ្វើជានយោបាយសាជាថ្មីដោយលោកហ៊ុនសែនលោកបានដាក់ឧស្សាហនវិទថាយ៉ាងយូរបំផុតក្រោយចូលឆ្នាំខ្មែរហើយពួកគេបើសិនជាមិនដាក់ពាក្យ
សុំធ្វើនយោបាយសុំមិនមានការលើកលែងទោសសុំធ្វើនយោបាយសារជាថ្មីទេឧស្សាហនិវត្តនឹងជាប់ពេលហ្នឹងឯងពីព្រោះបងប្អូនយើងអ្នកជាតិនិយមដូចគ្នាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យដូចគ្នាពេលឃើញក្រមនឹងពេលឃើញក្រមដែលដាក់ពាក្យសុំធ្វើនយោបាយសារជាថ្មីហ្នឹងអ្នកនឹងកំពុងតែមើលងាយប្រមាថលោកកឹមសុខាប្រមាថលោកសំរងស៊ីហើយកំពុងតែទាញតម្លៃលទ្ធិប្រជាធិបតេយ្យឲ្យធ្លាក់ចុះទាបដូចគ្នាហើយទោះបីជាពួកគេចង់ទៅបង្កើតបកថ្មីក៏ដោយដូចជាលោកអ៊ូចន្ទរតគាត់បាននិយាយហើយថាបើសិនជាមានអ្នកដែលសំទោសខ្ញុំសំទោសសំទោសប្រសិនបើមានអ្នកដែលត្រូវការទៅដាក់ពាក្យសុំធ្វើនយោបាយសុំកុំឲ្យយើងនឹងគឺថាមានការរិះគន់ឲ្យមានការរើសអើងយើងមិនមែនការរិះគន់មិនមែនការរើសអើងទេប៉ុន្តែយើងគួរមើលយើងគួរមើលគណៈបកសង្គ្រោះជាតិដែលមានលោកកឹមសុខានេះណាដែលគាត់កំពុងតែជាប់នៅក្នុងពន្ធនាគារបើសិនជាអ្នកឯងដែលត្រូវបានគេហាមឃាត់ហើយបែរជាទៅដាក់ពាក្យសុំធ្វើនយោបាយដូច្នេះអ្នកទាំងអស់នឹងឯងហើយដែលថាស្រឡាញ់កឹមសុខានិយមកំពុងតែប្រមាថជីវិតអាជីពនយោបាយរបស់ពលរដ្ឋកឹមសុខាកំពុងតែសម្លាប់ណាឆន្ទៈនយោបាយរបស់ពលរដ្ឋកឹមសុខាពីព្រោះពួកនឹងចង់ទៅបង្កើតបកថ្មីក្តីចង់ដាក់ពាក្យសុំលាកលះលេងសុំធ្វើជានយោបាយសារជាថ្មីក្តីអញ្ចឹងមានន័យថាអ្នកទាំងអស់នេះគឺកំពុងតែសម្លាប់ណានយោបាយរបស់ពលរដ្ឋកឹមសុខាហើយពីព្រោះពួកគេអះអាងថាពួកគេគ្រប់គ្រងលោកកឹមសុខាតែផ្ទុយទៅវិញពួកគេដាក់ពាក្យលះលែងណាដាក់ពាក្យសុំធ្វើនយោបាយសារជាថ្មីដើរចេញពីគណៈបកសង្គ្រោះជាតិពីព្រោះសង្គ្រោះជាតិដែលកំពុងតែដើរមករហូតដល់សពថ្ងៃទោះបីគេសម្លាប់បាទបំបត្តិយ៉ាងណាក៏ដោយតែឆន្ទៈរបស់ពួកគេនៅមានរហូតដល់សពថ្ងៃហ្នឹងដោយសារថាឆន្ទៈរបស់ពលរដ្ឋជាតិនិយមទាំងអស់ហ្នឹងមិនត្រូវបានគេសម្លាប់ទេគេសម្លាប់តែលើក្រដាស់ចំពោះទៅរូបភាពមួយតែប៉ុណ្ណឹងប៉ុន្តែតាមការពិតឆន្ទៈរបស់ពង្គណបៈសង្គ្រោះជាតិมันត្រូវបានគេសម្លាប់កើតទេដោយសារអីឆន្ទៈវាមាននៅក្នុងចិត្តណាអញ្ចឹងចិត្តរបស់ប៉ុនបុគ្គលនីមួយៗទោះបីគេសម្លាប់កាត់កកាត់ដៃកាត់ជើងយ៉ាងណាក៏ដោយក៏មិនអាចសម្លាប់បានដែរនឹងរឿងហ្នឹងវាអញ្ចឹងហើយបើសិនជាសម្លាប់បានពិតមែនវាគ្មាននរណាម្នាក់ដែលគេទុកឲ្យទេអញ្ចឹងបានន័យថាគេសម្លាប់តែនៅលើក្រដាស់របស់ប៉ុនគេតែប៉ុណ្ណោះតែតាមការពិតឆន្ទៈរបស់ប៉ុនពួកគេនៅដដែលប៉ុន្តែសួរថាអ្នកសម្លាប់ឆន្ទៈនយោបាយរបស់ប៉ុនលោកកឹមសុខាពិតប្រាកដជាលោកហ៊ុនសែនឬក៏អ្នកណាប៉ុន្តែអ្នកដែលថាកឹមសុខានិយមថាអ្នកដែលសម្លាប់ឆន្ទៈនយោបាយរបស់លោកកឹមសុខាគេទៅចោតលោកសំរងស៊ីទៅវិញនេះយីពួកពូនេះវាពួកឈ្កួនចឹងបានជាលោកសនរាគាត់ថាពួកនេះពួកអត្រមត្រូវណែពួកអត្រមត្រូវគេហៅថាគូប្រជែងរបស់ប៉ុនខ្លួនគឺគណៈបកប្រជាជនអត់នាំគ្នាទៅវាយប្រហារអត់នាំគ្នាទៅនិយាយបែជានាំគ្នាមកវាយអ្នកដែលដួលអ្នកដែលគេវាយឲ្យដួលដូចគ្នាយកមកវាយគ្នាឯងទៅវិញដីបានពួកនេះវាចំតែម្ដងពូអញ្ចឹងបានន័យថាលោកកឹមលោកសុហ៊ុនសែននឹងតឡាការរបស់ប៉ុនទីក្រុងភ្នំពេញហ្នឹងគឺថាมันអាចសម្លាប់ឆន្ទៈរបស់ប៉ុនលោកកឹមសុខាបានទេណាมันអាចសម្លាប់បានទេប៉ុន្តែផ្ទុយទៅវិញអ្នកដែលតាំងខ្លួននៅជាកឹមសុខានិយមរួមទាំងកូនរបស់ប៉ុនលោកកឹមសុខាហ្នឹងផងណាបងប្អូនក៏មើលឥឡូវមកកមើលចំនួនបែរជា
ទៅដាក់ពាក្យដើម្បីសុំធ្វើនយោបាយសាថ្មីណាហើយថាខ្លួនកម្មសខានិយមហើយបើសិនជាដាក់ពាក្យសុំធ្វើនយោបាយសាជាថ្មីអាការលះបងបបិនលោកកម្មសខាទាំងកម្បាលម៉ានណាបានត្រឹមតែឈ្មោះនៃការលះបងបានត្រឹមតែឈ្មោះនៃវរៈបរោះតែប៉ុណ្ណឹងនៅក្នុងបកប៉ុន្តែផ្ទុយទៅវិញសួរថាជីវិតនយោបាយបបិនលោកកម្មសខាជាប់ត្រឹមហ្នឹងដោយសារពួកគេបានដាក់ពាក្យសុំធ្វើនយោបាយស្មើនឹងការទទួលកំហុសស្មើនឹងឲ្យលោកកម្មសខាទទួលកំហុសនៅអ្វីដែលរបបគ្រប់គ្រងទីក្រុងភ្នំពេញនឹងគឺថាចោតប្រកាន់ទៅលើលោកកម្មសខាអារឿងហ្នឹងអញ្ចឹងបងប្អូនណាបងប្អូនអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសទាំងអស់ក្រៅប្រទេសទាំងអស់ណាដែលយើងមានឆន្ទៈពិតប្រកបស្រឡាញ់គណៈបក្សសង្គ្រោះជាតិហ្នឹងបើឃើញអាក្រុមពួកហ្នឹងណាជេរវាមកពួកជេរជាងអុលមុខវាច្រាស់ឆេះវាអាត្មាអាណាថាបាបហ្នឹងថាណាពីពួកយើងសកចិត្តគ្រប់គ្រងពួកហ្នឹងដែលខំយកឆន្ទៈរបស់ប៉ុនយើងទាំងអស់គ្នាហ្នឹងយើងគ្រប់គ្រងថាជាអ្នកដែលនយោបាយល្អហើយអ្នកដែលអាចដើរតួនៅក្នុងការសម្របសម្រួលធ្វើឲ្យពលរដ្ឋរបស់ប៉ុនយើងធ្វើការគ្រប់គ្រងបោះឆ្នោតភ្លុកទឹកភ្លុកដីតែផ្ទុយទៅវិញมันបានតាន់បាន2ឆ្នាំត្រឹមត្រូវផងខ្លួនឯងនឹងបែរជាក្បត់ដាក់ពាក្យសុំចូលធ្វើនយោបាយណាវិញអញ្ចឹងមានន័យថាខ្លួនឯងដាក់ពាក្យសុំធ្វើនយោបាយហ្នឹងអញ្ចឹងកំហុសរបស់ប៉ុនខ្លួនឯងមានហើយអត់បានជាសុំទៅសុំគេអញ្ចឹងហ៎អញ្ចឹងអ្នកដែលទៅសុំទាំងអស់ហ្នឹងឯងហើយដែលជាអ្នកសម្លាប់ណាអាជីពនយោបាយរបស់ប៉ុនលោកកឹមសុខាសម្លាប់អាជីពនយោបាយអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិអញ្ចឹងបងប្អូនត្រូវជេរក៏ជេរទៅណាត្រូវជេរក៏ជេរទៅពេលដែលបងប្អូនឃើញដើរទៅកាន់ទីណាដូចជាលោកគង់កំដូចជាលោកគង់បុរាអីណាដែលហើយអ្នកម្នាក់ទីទៅដាក់ពាក្យក្រោយថ្មីនេះណាដាក់ពាក្យក្រោយថ្មីទៀតឃើញយកពងមន់យកឲ្យគប់គុំស្វាគមហើយបើសិនជាមកក្រៅប្រទេសអាត្មាឃើញក៏អត់ស្វាគមណាពីព្រោះយើងខំគាំទ្រចំពោះទស្សនៈនយោបាយរបស់ពួកគេទីបំផុតពួកគេគឺជាខ្មាំងបង្កប់ណាជាខ្មាំងបង្កប់សម្លាប់អាជីពយោបាយនេះគ្រប់គ្រងខ្លួនឯងអស់បើគិតមើលអញ្ចឹងហើយចឹងបាននៅក្នុងស្ថានភាពហ្នឹងអាត្មាអត់គ្រប់គ្រងទេពួកអត់គ្រប់គ្រងទេពួកយើងខ្ចាត់ចេញពីប្រទេសខ្ចាត់ចេញពីស្រុកកំណើតយើងនឹកបងដែរនឹកប្អូនដែរនឹកបងមីងមីងបងប្អូនកូនចៅយើងទាំងអស់គ្នានឹកស្រុកកំណើតដូចគ្នាយើងខ្ចាត់ចេញមកពីប្រទេសដោយសារអីដោយសារយើងគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជឿតាមគណៈបក្សសង្គ្រោះជាតិហ្នឹងឯងតែផ្ទុយទៅវិញពួកគេដល់ពេលមិនតាន់បាន2ឆ្នាំត្រឹមត្រូវផងយើងអ្នកគ្រប់គ្រងរឹងប៉ឹងរីឯអ្នកដែលកណ្ដាលតួមុខបន្តិចទៅដាក់ពាក្យសុំធ្វើនយោបាយស្មើនឹងការទទួលកំហុសយីអាពួកហ្នឹងវាអន់ម៉េចពោះអន់យូមែនតែនមកគូក្បាលចឹងបានថាបើសិនជាវាជាចរិតក្បត់ឬក៏ជាកម្លាំងបង្ករបស់ពួកគេចឹងយើងមើលឃើញច្បាស់លាស់ហើយថាបើលោកកឹមសុខាជាប់ពន្ធនាគារឬក៏ជាប់នឹងការឃុំយូរយើងមើលឃើញកាន់តែខ្លាំងចំពោះអ្នកក្បត់ណាពីព្រោះពួកគេនេះគឺថាគេកឹមសុខានិយមប៉ុន្តែតាមការពិតគឺជាគេសម្រាប់អាជីពនយោបាយរបស់ពលលោកកឹមសុខាទៅវិញទេណាពីព្រោះយើងត្រូវទៅយល់ថាការលះបង់របស់លោកកឹមសុខាខ្ពស់ណាស់ណាខ្ពស់ណាស់ប៉ុន្តែអាត្មានិយាយអញ្ចឹងគេថាអីចុះបើនិយាយអញ្ចឹងថាកូនកឹមសុខានឹងជាកូនរបស់គាត់ទៅហើយនឹងមិនទៅថាអញ្ចេះយើងមើលឃើញថាប្អូនរបស់ប៉ុនលោកកឹមសុខាក៏ក្បត់កឹមសុខាដែរបើអញ្ចឹង
កូនរបស់ប៉ិនលោកកឹមសុខាហ្នឹងខ្លាចក្រែងលោវាក្បត់ឪពុកដូចជាពូរបស់ប៉ិនខ្លួនអញ្ចឹងក៏ថាបានដែរដោយសារគោលជំហររបស់កូនរបស់ប៉ិនលោកកឹមសុខាកន្លងមកហើយហ្នឹងវ័យប្រហាលោកសំរងស៊ីវ័យប្រហាអ្នកគ្រប់គ្រងលោកសំរងស៊ីស្មានលោកកឹមសុខុនហ្នឹងវ័យប្រហាលោកកឹមសុខាអញ្ចឹងដែរអញ្ចឹងហ៎បើអញ្ចឹងអ្នកណាវ័យប្រហាលោកសំរងស៊ីគឺវ័យប្រហាលោកកឹមសុខាដូចគ្នាហើយសួរថាបើសិនជាវ័យប្រហាលោកកឹមសុខាអើលោកសំរងស៊ីដែលតាំងខ្លួនជាអ្នកកឹមសុខានិយមសួរថាអ្នកដែលឈ្នះលោកសំរងស៊ីឬក៏អ្នកដែលឈ្នះដែលលោកហ៊ុនសែនអញ្ចឹងហើយចោះបើឈ្នះលោកហ៊ុនសែនដដែលឡើងមិនមនសិការរបស់ប៉ិនលោកកឹមសុខាមិនត្រូវបានជាប់ត្រឹមហ្នឹងអញ្ចឹងហេតុអីក៏ពួកហ្នឹងវាមានខួរក្បាលឬក៏វាឈួតវាអន់ហ៎បើសិនជាដូចជាលោកអ្នកតំណាងរះមួយទៀតនៅសាវអូស្ត្រាលីដែរអ្នកតំណាងរះមកពីកូតាគណៈបកសិទ្ធិនោះហ្នឹងបោះប៉ិនលោកកឹមសុខាដែរណាបងប្អូនគិតមើលឈរនៅខាងលោកកឹមសុខាប៉ុន្តែវ័យប្រហាលោកសំនឹងស៊ីហើយចាប់បើវ័យប្រហាលោកសំនឹងស៊ីស្មើនឹងបញ្ចប់អាជីពនយោបាយរបស់ប៉ិនលោកកឹមសុខាទេវាមិនមែនបញ្ចប់អាជីពនយោបាយរបស់លោកសំនឹងស៊ីណាហើយអ្នកដែលឈ្នះលោកហ៊ុនសែននៅនោះទេវាមិនមែនជាលោកកឹមសុខាណាចាប់បើសិនជាសង្គ្រោះជាតិបែកពិតមែនបើសិនជាក្បាលម៉ាស៊ីនវាបែកពិតមែនធ្វើតាមតែហ៊ុនសែនធ្វើឲ្យធ្វើមែនទេអញ្ចឹងអ្នកដែលឈ្នះគឺហ៊ុនសែននេះនោះមិនកំសកាឈ្នះទេណាកុំយល់ច្រឡំថាបើសិនជាសង្គ្រោះជាតិវាក្បាលម៉ាស៊ីនវាបែកពិតប្រកបមិនកំសកានឹងឈ្នះទេមែនទេណាកុំយល់ច្រឡំគឺអ្នកដែលឈ្នះនឹងហើយគឺលោកសំហ៊ុនសែនណាហើយក៏មិនលោកសំនឹងស៊ីណាពីព្រោះបើកាលតែបែកកម្លាំងគ្នាយើងវាមិនចាញ់ហើយចេះយើងចាញ់តដែលឡឹងបើអញ្ចឹងតែអាចអួតតែកំសកានិយមហ្នឹងវាកំសកាក៏ចាញ់សំរងស៊ីក៏ចាញ់អញ្ចឹងអ្នកដែលឈ្នះមិនហ៊ុនសែនអញ្ចឹងបានន័យថាក្រុមអ្នកឯងនឹងឯងហើយដែលធ្វើនៅតែជាអ្នកក្រន្ធសម្លាប់អាជីពនយោបាយរបស់ប៉ិនលោកកឹមសុខាហើយមើលងាយមនសិការរបស់ប៉ិនលោកកឹមសុខាដែលគាត់ខំលះបង់ដែលគាត់ខំលះបង់ណាពួកគាត់លះបង់ខ្ពស់ណាពូកំរលអ្នកដតីធ្វើបានណាពូព្រោះគាត់ធ្លាប់ជាប់ពន្ធនាគារហើយម្ដងពីរដងទៅហើយអញ្ចឹងអាការជាប់ពន្ធនាគារនៅក្នុងព្រះក្រោយនេះទៀតក៏គាត់សុកចិត្តលះបង់ដើម្បីនឹងជាប់ពន្ធនាគារទៀតដូច្នេះយើងដឹងហើយថាហ៊ុនសែនចង់ឲ្យអ្នកទាំងអស់ហ្នឹងធ្វើបែបម៉េចហើយយើងត្រូវតែធ្វើតាមលោកហ៊ុនសែនមានន័យថាស្មើនឹងទទួលយកការចាញ់ណាអញ្ចឹងអ្នកដែលសុំសិទ្ធធ្វើនយោបាយឡើងវិញជាក្នុងក្រុមឈ្មោះ108អ្នក107អ្នកដែលត្រូវបានតឡាការទីក្រុងភ្នំពេញហាមឃាត់មិនអោយធ្វើនយោបាយនឹងយើងដឹងហើយថាបើយើងសុំសិទ្ធធ្វើនយោបាយស្មើនឹងសិទ្ធណាស្មើនឹងសិទ្ធទទួលកំហុសស្មើនឹងសិទ្ធយើងមានទោសយើងបានប្រព្រឹត្តកន្លងមកហើយតាមការពិតគណៈបកសង្គ្រោះជាតិអ្នកដឹកនាំសង្គ្រោះជាតិអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិអត់មានអីដែលត្រូវខុសទេទោះបីជារបបគ្រប់គ្រងនៅក្រុងបេងចោទថាពួកគេធ្វើបដិវត្តពណ៌ពួកគេញញងឲ្យមានការអំពើហិង្សាឯជាដើមហ្នឹងណាវាអត់មានអញ្ចឹង
អញ្ចឹងបើអ្នកឯងទៅសុំពាក្យដាក់ចូលធ្វើនយោបាយសុំទទួលការលើកលែងទោសដោយលោកប្រមាណអ្នកលោកគុំកំលោកគុំបរាហើយលោកស្អីមួយថ្មីទៀតនេះណាសួរតើលោកឯងប្រព្រឹត្តខុសអីអញ្ចឹងហើយបើសុំធ្វើពិតប្រកបពិតមែនលោកកំសុខានឹងជាប់ក្នុងពន្ធនាគារអស់មួយជីវិតហើយដោយសារអីដោយសារអ្នកឯងទាំងអស់គ្នាដាក់ពាក្យសុំលើកលែងទោសនឹងមានន័យថាទទួលស្គាល់កំហុសអញ្ចឹងហើយបើទទួលស្គាល់កំហុសមានន័យថាអាកូនទទួលស្គាល់កំហុសហើយបើអញ្ចឹងលោកកំសុខាមិនបានប្រព្រឹត្តធ្វើអញ្ចឹងពិតមែនណាថាក្បត់ជាតិពិតមែនហើយបើក្បត់ជាតិពិតមែនអញ្ចឹងបានន័យថាលោកហ៊ុនសែនលោកអត់ដោះលែងទេលោកអត់ដោះលែងទេដោយសារគេចោទប្រកាន់ថាលោកកំសុខាជាមនុស្សដែលក្បត់ជាតិហើយលោកកំសុខាគាត់អត់បានប្រព្រឹត្តអំពើក្បត់ជាតិដោយការចោទប្រកាន់របស់ពលលោកហ៊ុនសែននេះណាអញ្ចឹងអ្នកដែលជំរុញស្ថានភាពឲ្យលោកហ៊ុនលោកកំសុខាជាប់នៅក្នុងការឃុំឃាំងហ្នឹងមិនមែនការភ្នាល់របស់ពលលោកសំមុនស៊ីជំរុញឲ្យលោកកំសុខាជាប់ក្នុងពន្ធនាគារទេណាកុំយល់ច្រឡំពីព្រោះលោកកំសុខាគាត់និយាយក៏ក្នុងនាមសំមុនស៊ីសំមុនស៊ីនិយាយក៏ក្នុងនាមលោកកំសុខាណាពីព្រោះអ្នកទាំងពីរហ្នឹងបានចុះកិច្ចព្រមព្រៀងនយោបាយជាមួយគ្នាយើងដឹងហើយគឺថាលោកសំមុនស៊ីនិងកំសុខាគឺជាអ្នកផ្ដាច់ញានៅក្នុងអាជីពនយោបាយជាមួយគ្នាចុះហត្ថលេខាធ្វើនយោបាយរួមគ្នាកំសុខានិយាយឈ្មោះរបស់សំស៊ីនិយាយឈ្មោះរបស់កំសុខាអញ្ចឹងហើយបើសិនជាអ្នកដែលឈរនៅខាងកំសុខានិយមឈានជើងមកវាយប្រហារលោកសំស៊ីបងប្អូនដឹងថាអ្នកដែលឈ្នះដូចអាត្មាបានលើកអញ្ចឹងថាមិនកំសុខាទេមិនសំរាំងស៊ីទេហ៊ុនសែនហើយបើសិនជាអ្នកឯងឲ្យហ៊ុនសែនឈ្នះដដែលណាណាឈានជើងដើម្បីវាយលោកសំស៊ីឲ្យលោកហ៊ុនសែនឈ្នះដដែលវាយធ្វើស្អីណាបែកគ្នាធ្វើអីបើបែកគ្នាឲ្យហ៊ុនសែនឈ្នះដដែលហ្នឹងហើយស្មានតែកំសុខាឈ្នះមិនស្មានតែកំសុខាឈ្នះហើយឡោះអាមេអាក្រុមអាក្រុមមួយទៀតដែលគេតាំងខ្លួនថាគេកំសុខានិយមដែរហ្នឹងឥឡូវគេចង់ទៅបង្កើតបកឲ្យមួយទៀតណាដូចជាអាត្មានិយាយមិញអញ្ចឹងអង្គការលោកមេសវណ្ណរាទៅណែទៅកូរ៉េល្បីលឺអាព័ត៌មានចេញមកថាគាត់នឹងចង់បង្កើតបក19ក្រុមយុវជននឹងមកបង្កើតឥឡូវគាត់ទៅថៃទៀតយុវជននៅថៃបងប្អូនដឹងហើយថាពួកគេកំពុងតែធ្វើការចលនាដើម្បីនឹងចង់ទៅទទួលលោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជានៅពេលដែលលោកសំរងស៊ីធ្វើមាតុភូមិវត្តចូលទៅណាហើយអញ្ចឹងលោកមេសវណ្ណរាក៏លោកចុះទៅនឹងទៀតចុះទៅទៀតប៉ុន្តែរឿងគាត់និយាយអីផ្សេងៗអានឹងយើងអត់បានដឹងទេប៉ុន្តែលេចអំពីកម្លាំងយុវជននៅក្នុងពលករនៅក្នុងស្រុកថៃបានសរសេរសារចេញមកនឹងដូចជាលោកអីសុនថេនអីចឹងសរសេរចេញមកប្រាប់ហើយណាថាលោកបេសវណ្ណរាបានជួបជាមួយលោកអ៊ូចន្ទរិទ្ធហ្នឹងអូចន្ទរតចង់បង្កើតបកមួយថ្មីទៀតបងប្អូនមើលពលមានទាំងអស់គ្នាទៅអាហ្នឹងវាអញ្ចឹងបានន័យថាអញ្ចឹងអ្នកទាំងអស់ហ្នឹងមិនធ្វើដើម្បីនឹងឲ្យគណៈបកសង្គ្រោះជាតិនឹងឈ្នះទេគឺឲ្យគណៈបកសង្គ្រោះជាតិនឹងចាញ់ហើយគណៈបកកាយើងនិយាយពាក្យថាសង្គ្រោះជាតិគឺសំរងស៊ីនិងកំសុខាអត់មានអ្នកផ្សេងខាងវិញហ្នឹងឯងតែយើងនិយាយថាគណៈបកសង្គ្រោះជាតិគឺសំរងស៊ីហើយនិងកំសុខាហើយអញ្ចឹងបើសិនជាយើងនិយាយថាហេកំសុខាមិនត្រូវឯងហេសំរងស៊ីមិនត្រូវឯងពីព្រោះថានិយាយសង្គ្រោះជាតិសំស៊ីកំសុខា
ហើយបើសំស៊ីកឹមសកាគឺជាមនុស្សទី1ហើយបើអ្នកឯងទៅបកកើតបកថ្មីចេញពីគណៈបកសង្គ្រោះជាតិអ្នកឯងក្បត់គណៈបកសង្គ្រោះជាតិអ្នកឯងទៅសុំការលើកលែងទោសពីលោកហ៊ុនសែនក៏អ្នកឯងក្បត់ជាតិអ្នកឯងក្បត់បកហើយអ្នកឯងទទួលស្គាល់ថាមេបករបស់ប៉ុនខ្លួនគឺជាមនុស្សដែលក្បត់ជាតិហើយគេចាត់ប្រកាន់ថាលោកហ៊ុនលោកកឹមសកាក្បត់ជាតិអ្នកឯងធ្វើតាមគេថាលោកកឹមសកាក្បត់ជាតិពិតមែនអញ្ចឹងគឺអ្នកឯងអ្នកគំទ្រកឹមសកានិយមនឹងឯងហើយដែលធ្វើឲ្យលោកកឹមសកាហ្នឹងគឺថាជាអ្នកស្លាប់នៅអាជីពនយោបាយរបស់ប៉ុនគាត់ហ្នឹងដោយសារឯងដោយសារកាលណាតាអ្នកឯងជេរសំស៊ីទៅសំស៊ីចាញ់កឹមសកាក៏ចាញ់កម្មសខាក៏ចាញ់អ្នកដែលឈ្នះគឺហ៊ុនសែនមែនអ្នកឯងទៅបំបែកបាក់ហើយអ្នកឯងទៅឈោះឈ្មោះបោះឆ្នោតហើយបានឈ្មោះថាជាប់ឆ្នោតភ្លុកទឹកភ្លុកដីមែនទេអ្នកឯងចង់ទៅទៀងទាខ្មែរឥឡូវនឹងពលរដ្ឋឥឡូវមិនដូចពលរដ្ឋមុននេះបងប្អូនណាគឺថាជាអ្នកដែលយល់ដឹងបើមិនបានទលំទលេខ្ពស់ក៏យល់ដឹងនៅក្នុងកម្រិតលទ្ធិប្រជាធិបតេយ្យមួយចំនួនដែរដោយសារប្រព័ន្ធផ្សព្វផ្សាយ Facebook នឹងគឺថាវាផ្ដល់ទិន្នន័យឲ្យអញ្ចឹងឯងហើយម្យ៉ាងវិញទៀតពលរដ្ឋខ្មែរកំពុងតែមានការឈឺចាប់យ៉ាងច្រើនឈឺចាប់ដោយសារការគេរឹបអូសយកដីធ្លីគេមិនដេញចេញអំពីផ្ទះគេធ្វើប្លង់កម្មសិទ្ធិដីធ្លីអីផ្សេងផ្សេងយកដើម្បីគ្រប់គ្រងជាដើមហ្នឹងទាំងអស់ហ្នឹងហើយដែលធ្វើឲ្យពលរដ្ឋខ្មែរមានការឈឺចាប់នាំគ្នាធ្វើការគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិហ្នឹងឲ្យវាមានការផ្លាស់ប្ដូរនៅក្នុងប្រទេសកម្ពុជាជាវិជ្ជមានតែប៉ុណ្ណឹងទេអញ្ចឹងខ្មែរឥឡូវនេះគឺមានខ្មែរល្ងងដូចមុនណាអ្នកឯងចង់ទៅបង្កើតបកប្រមាណទៀតទៅបង្កើតទៅវាមិនអាចឈ្នះបានទេអត់ឈ្នះទេណាការតស៊ូរបស់ប្រគណៈបកសង្គ្រោះជាតិណារយៈកាលដែលឃើញថាគណៈបកសង្គ្រោះជាតិលោកសំស៊ីតស៊ូជា20ឆ្នាំមកហើយគណៈបកលោកកឹមសុខាតស៊ូជា20ឆ្នាំហើយអញ្ចឹងសួរថាសំស៊ីបានប្រមាណកៅអីបានតែជាង20កៅអីទេណាកឹមសុខាខំតស៊ូប្រមាណឆ្នាំបានមិនតែ3កៅអីទេណាបងប្អូនណាហើយបានតែកាត់ប្រកាសទុំកាត់បាក់ក្រោយមិនបានតែ3កៅអីទេអញ្ចឹងតើបូកចូលគ្នាបាន50កៅអីផ្លាយបងប្អូនគិតមើលអានឹងវាទិនន័យឲ្យមើលឃើញអញ្ចឹងហើយបើឲ្យមើលឃើញអញ្ចឹងហ្នឹងឯងទៅបង្កើតបាក់ទម្រំនឹងឈានមានប្រជាប្រិយភាពនឹងការចាប់អារម្មណ៍ពីមហាជនពីពលរដ្ឋខ្មែរ20ឆ្នាំទៅមុខទៀតដល់ពេលហ្នឹងគេឃើញថាអ្នកទាំងអស់ហ្នឹងដឹកនាំអត់បានកាយទាំងអស់នៅតែចាញ់ហ៊ុនសែនដដែលអញ្ចឹងមានអាក្រមថ្មីទៀតគេទៅបង្កើតអាបៈថ្មីទៀតអាក្រមនឹងកំដរអាជីពនយោបាយហ៊ុនសែនដដែលអានឹងវាអញ្ចឹងទម្រាំនឹងបានប្រជាប្រិយភាពទម្រាំនឹងបានទទួលការគាំទ្រពីមហាជនពីពលរដ្ឋរបស់ខ្លួនទាំងក្នុងនិងក្រៅប្រទេសមានអីដែលត្រូវឈ្នះណាវាបែកនាងហ៊ុនអញ្ចឹងដូច្នេះយើងបើចង់ឲ្យឈ្នះមានតែរួមគ្នាទេណាហើយយើងត្រំទៅដាក់ពាក្យលើកលែងទោសទៅស្អីហើយអញ្ចឹងពលរដ្ឋខ្មែរឃើញអាពួកហ្នឹងកុំស្វាគមន៍បើស្វាគមន៍ដោយពងមន់ដោយប្រទេសផ្លោកដោយអឺប្រទេសខៃឡូវាក៏ហាយពេកពួកដោយពីប៉ោះអីគប់ខ្លះអីទៅមានស្អីយើងហើយដូចយើងអ្នកគ្រប់គ្រងយើងខំគ្រប់គ្រងរហូតដល់នឹកស្រុកនឹកប្រទេសមិនហ៊ានទៅទៅជន់ហ្នឹងដោយសារប្រយោជន៍ពួកហ្នឹងដល់ពេលពួកហ្នឹងវាបានឈ្នះព្រះខែអាណានេះអាចបានពួកវានឹងបានណាដូចសួនសូរិតាហ្នឹងក៏ពងតែព្យាយាមជេរប្រមាថលោកសំរឿងស៊ីអីជិបច្នោមអញ្ចឹងបងប្អូនគិតមើលហើយដល់ពេលបើឈ្នះណាទៅបានព្រះខែវិញសួនសូរដាហ្នឹងមិនបានព្រះខែវិញហើយយើងអ្នកគ្រប់គ្រងបានអីអត់បានអីទេ
យើងចង់ឲ្យបានមានការផ្លាស់ប្ដូរជីវិតមានទោះបីជាការលះបង់គ្រប់គ្រងអត់បានអីក៏ដោយឲ្យតែមានការផ្លាស់ប្ដូរយើងចង់បានសេរីភាពយើងចង់បានលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសតែប៉ុណ្ណឹងទេដូច្នេះយើងចង់បានត្រឹមតែប៉ុណ្ណឹងដើម្បីឲ្យឈ្នះតែប៉ុណ្ណឹងទេទោះបីមិនបានប្រាក់ខែមិនបានអីក៏អត់មានបញ្ហាអញ្ចឹងខ្ញុំកំណត់មកភាពបានចូលរួមគំនិតយោបល់ប៉ុណ្ណេះសូមប្រគុណនិងអរគុណសូមមើលខមមិនតិចណាហើយដើម្បីនឹងធ្វើការឆ្លើយតបខ្លះមុននឹងចម្រើនពរនឹងក្រុមហ៊ុនគុំលាហើយមើលសិនមើលពីលើខមមិនពីលើមកបន្តិចបើញោមគាត់សរសេរពីទើស្វាមគាត់ថាហេឡូនេះគុណហើយលោកនុតពេជ្រគាត់សូមគាត់ឲ្យបង្គំព្រះអង្គបានធូរស្បើយអាពាធហើយព្រះអរគុណធូរស្បើយមរិយកឡំហើយហើយព្រោះផែជាមួយអាទិត្យជាពីទិត្យហើយព្រះគាត់ថាវាមិនតន់ជាសះស្បើយទាំងស្រុងនៅឡើយទេព្រោះបំពង់កហ្នឹងគឺវានៅប៉ុន្តែគាត់ថាឆ្លៀតឱកាសពេលហ្នឹងគឺថាមានឱកាសខ្លះអញ្ចឹងទៅក៏ឆ្លៀតក្នុងការបញ្ចេញមតិខ្លះតែប៉ុណ្ណឹងទេព្រោះអរគុណហើយចឹងទៀតលោកបុផាតនីមនឹកស្មានផ្សោះពួកនេះអាក្រក់ដល់ថ្នាក់នឹងសោះជាប់គុកអត់នៃសោកស្ដាយណាស់សុំបកសង្គ្រោះជាតិអាដង្កូវនេះចេញជាពោអរឿងនេះបងអត់មានសំណួរទេប៉ុន្តែគាត់ថាយើងខំដូចថាតស៊ូជាមួយគ្នាណាតឡប់ទីផុតមិនតាន់បាន2ឆ្នាំត្រឹមត្រូវផងចង់បានប្រាក់ខែចង់បានហើយមិនដឹងថាគេទិញឲ្យខួរឬមិនទិញទេប៉ុន្តែនាំមិនទៅសុំការលើកលែងទោសតធ្វើនយោបាយឡើងវិញចឹងបានយើងអ្នកខំទ្រខំដូចអាត្មាខំរត់ចោលស្រុកអីដោយសារខំទ្រគណៈអបាសង្គ្រោះជាតិហ្នឹងអត់ហ៊ានចូលស្រុកវិញណាបងប្អូនគិតមើលដោយសារយើងខំទ្រគណៈអបាសង្គ្រោះជាតិចង់ឲ្យមានការផ្លាស់ប្ដូរចង់ឲ្យពួកហ្នឹងបានមានការងារធ្វើវិញបាយជានាំនៅសុំការលើកលែងទោសអញ្ចឹងបានហើយហេយើងចាញ់បោកពួកហ្នឹងអាពួកមួយហ្នឹងមិនចាញ់បោកគណៈបកសង្គ្រោះជាតិទេគណៈបកសង្គ្រោះជាតិល្អប៉ុនចាញ់បោកអាពួកនេះទៅសុំការលើកលែងទោសនោះសុំដើម្បីធ្វើនយោបាយវិញអញ្ចឹងយើងនៅតែគាំទ្រឆន្ទៈរបស់ប៉ុនអ្នកដែលមានស្មារតីរឹងប៉ឹងនិងពលរដ្ឋទាំងអស់គ្នាអត់មានទៀតទេញោមគាត់សួរក្រោយថែកនេះអត់មានអីទៀតទេហើយស្រីគុនធាអគុណទៅចម្រើនពរពរគាត់ថាថ្វាយបង្គំនឹងគុណចាពរចម្រើនពរជូនពរស្វាមីល្អហើយញោមខ្មែរមហានគរគាត់ថាត្រឹមត្រូវណាស់ព្រះអង្គចាអគុណពរមិនពិចារណាទាំងអស់នេះពរនឹងសង្ស័យយូរហើយតែមិនហ៊ាននិយាយអបីកៅអីនឹងឲ្យវាទៅចោះសំពួកមូលដ្ឋានពលរដ្ឋវិចិញវាវិចិញនឹងកោពួកអញ្ចឹងវាអឺវាមែនទាំងអស់តែញោមណាដោយសារទី1អ្នកដែលចេញមកធ្វើការវាយប្រហារហ្នឹងគឺជាអ្នកដែលលើកស្ទួយឲ្យលោកហ៊ុនសែនឈ្នះទៅវិញទេណាឥឡូវយើងទាំងអស់នេះដូចនិយាយអញ្ចឹងថាយើងនិយាយថាសង្គ្រោះជាតិមិនមែនកំសខាទេមែនសំរងស៊ីទេតើយើងនិយាយសង្គ្រោះជាតិឈ្មោះថាកំសខានិងសំរងស៊ីហើយប៉ុន្តែពួកគេឈរនៅក្នុងដូចជាលោកសួនសូរដាក្ដីគេខាងមិនខាងលោកកំសខាណា
ប៉ិនយើងវាសំណាងល្អទាំងថាលោកកឹមសុខាអត់មានបានចេញសម្ដីផ្ទាល់ដើម្បីនឹងប្រកាសណាឃើញតែអ្នកគាំទ្រតែប៉ុណ្ណឹងអញ្ចឹងពួកទាំងអស់ហ្នឹងដែលធ្វើឲ្យលោកកឹមសុខាហ្នឹងគឺថាស្លាប់អាជីពនយោបាយរបស់ប៉ិនខ្លួនដោយសារគេឈរនៅខាងកឹមសុខាគេវៃសំរងស៊ីបើវៃសំរងស៊ីឈ្មោះទៅវៃសង្គ្រោះជាតិណាធ្វើទៅវៃកឹមសុខាដែរអញ្ចឹងអ្នកដែលធ្វើឲ្យកឹមសុខាចាញ់អ្នកដែលធ្វើឲ្យកឹមសុខាហ្នឹងគឺថាมันអាចរើខ្លួនរួចគឺពួកអ្នកគ្រប់គ្រងកម្មសខានោះគឺថាយើងយល់ថាជាខ្មាំងបង្កប់ហើយក្នុងនោះក៏មានកូនរបស់ប៉លុកកម្មសខាមួយដែរដែលតែងតែចេញមុខមកធ្វើការវាយប្រហារលោកសំស៊ីនផងដែរអញ្ចឹងយើងមិនមែនថាចោតប្រកាន់លោកកូនកម្មលោកកូនលោកកម្មសខាហើយឈ្មោះថាយើងប្រមាថមេបកយើងមិនមែនទេបានន័យថាដោយសារប្អូនលោកកម្មសខានោះគឺលោកកម្មសខុននោះគឺជាអ្នកក្បត់បងខ្លួនឯងដែរអញ្ចឹងយើងអាចសន្និដ្ឋានថាប្រហែលជាកូននឹងដោយសារគេលើកឲ្យយល់ថាជាអ្នកចេះដឹងមួយរូបធ្វើការទូតក្អែងនឹងអាចនឹងខ្លាចខ្លួនដូចជាចង់ក្បត់មេពុករបស់ខ្លួនដូចជាមេប៉ាក់អីជាដើមអញ្ចឹងណាប៉ណ្ណយើងមិនតន់ចោតទាំងស្រុងទេប៉ណ្ណយើងមើលឃើញទម្រង់គឺវាអញ្ចឹងហើយលោកយងងាយក៏ថាត្រឹមត្រូវព្រះអង្គអរគុណញោមស្រីទួយព្រះអង្គមានសង្ឃនេះកាបានល្អត្រឹមត្រូវណាពួកអរគុណញោមអរគុណហើយសៃម៉ានេះត្រូវណាបងអរគុណញោមហើយអត់មានអីទៀតទេអញ្ចឹងសូមអរប្រគុណអរគុណសូមជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា